សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវសូមឲ្យអស់លោកអ្នកបងប្អូនបានប្រកបដោយព្រះគុណនិងសេចក្តីមេត្តាករុណាមកពីព្រះជាម្ចាស់នៅវេលាពេលនេះខ្ញុំមានបទកំពីមួយដើម្បីនឹងយកមកចែកចាយជូនដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីពិចារណានៅក្នុងព្រះគម្ពីរយ៉ូហានដំណឹងល្អចំពោះ2ខ1រហូតដល់ខទី11ប្រសិនបើអស់លោកអ្នកបងប្អូនណាមានព្រះបន្ទូលនៅនឹងដៃអាចអានជាមួយនឹងខ្ញុំបាននៅក្នុងព្រះគម្ពីរយ៉ូហានចំពោះទី2ខ1លុះ3ថ្ងៃក្រោយមកមានវិវាហមង្គលនៅភូមិកាណាក្នុងស្រុកកាលីលេហើយមេដាព្រះយេស៊ូវក៏នៅឯនោះស្រាប់គេបានអញ្ជើញព្រះយេស៊ូវព្រមទាំងពួកសិស្សទ្រង់ទៅឯកានោះដែរកាលស្រាទំពាំងបច្ចុប្បន្នអស់ហើយនោះមេដាព្រះយេស៊ូវទ្រង់ទូលថាគេអស់ស្រាទំពាំងបច្ចុប្បន្នហើយតែព្រះយេស៊ូវមានព្រះបន្ទូលតបថាមេដាអើយតើកាលនោះអំពលអ្វីដល់យើងពេលវេលាខ្ញុំមិនទាន់មកដល់នៅឡើយមេដាទ្រង់ក៏ប្រាប់ដល់ពួកបាវថាការអ្វីដែលលោកប្រាប់ឲ្យធ្វើនោះត្រូវធ្វើចុះរីឯការនៅរីឯនៅទីនោះមានពីងថ្ម6តាមទំនៀមការលាងសម្អាតរបស់សាសយូដាពីងមួយមួយនោះចំណុះទឹកបាន2ឬ3អំរែកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាចូលចាក់ទឹកឲ្យពេញពីងទាំងនោះទៅគេក៏ចាក់ទឹកពេញដល់មាត់ពីងរួចត្រង់មានព្រះបន្ទូលប្រាប់គេថាឥឡូវនេះចូលដងទៅជូនដល់លោកជាមង្គលការចុះគេក៏ដងយកទៅកាលអ្នកមង្គលការបានភ្លក់ទឹកដែលបានប្រែទៅជាស្រាទំពាំងបីជូរហើយអត់បានដឹងជាមកពីណាតែពួកបាវបំរើដែលដងទឹកនោះគេដឹងនោះអ្នកមង្គលការក៏ហៅប្តីថ្មងថ្មីមកនិយាយថាមនុស្សទាំងឡាយគេតែងតែលើកស្រាទំពាំងបីជូរល្អមកជាមុនលុះកាលបានផឹកជាច្រើនហើយនោះទើបលើកស្រាទំពាំងបីជូរដែលមិនសូវល្អមកជាក្រោយតែនេះអ្នកបានទុកស្រាទំពាំងបីជូរយ៉ាងល្អដរាបដល់ឥឡូវនេះវិញព្រះយេស៊ូវទ្រង់ធ្វើទីសម្គាល់មុនដំបូងនេះនៅភូមិកាណាក្នុងស្រុកកាលីលេទាំងសម្ដែងស្រីល្អរបស់ទ្រង់ហើយពួកសិស្សក៏ជឿដល់ទ្រង់នេះគឺជាព្រះបន្ទូលរបស់ព្រះម្ចាស់ប្រហែលជាអស់លោកអ្នកបងប្អូនខ្លះឆ្ងល់ថាហេតុអីបានជាព្រះយេស៊ូវជាព្រះហើយទ្រង់បែរទៅជាអ្នកដែលបង្កើតស្រាប្រយោជន៍ដើម្បីគេបានប្រើនៅក្នុងពិធីមង្គលការអញ្ចឹងមានន័យថាព្រះយេស៊ូវនឹងគឺជាអ្នកដែលផលិតស្រាហើយបើព្រះយេស៊ូវជាអ្នកដែលផលិតស្រាដែលបង្កើតស្រាឲ្យគេផឹកគេស្រវឹងទៅហើយចូលព្រះយេស៊ូវនឹងគឺជាព្រះយ៉ាងដូចម្ដេចប្រែជាអស់លោកអ្នកបងប្អូនឆ្ងល់ត្រង់ចំណុចនេះក៏ប៉ុន្តែខ្ញុំជឿថាសម្រាប់អស់លោកអ្នកបងប្អូនដែលជាគ្រីស្ទបរិស័ទហើយអស់លោកអ្នកបងប្អូនអត់មានអីឆ្ងល់ត្រង់ចំណុចនេះទេអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើការអស្ចារ្យនេះគោលបំណងរបស់ព្រះអង្គបាត់កំពីបានប្រាប់យើងដឹងហើយនៅក្នុងខទី11ថាប្រយោជន៍ដើម្បីឲ្យសិស្សរបស់ព្រះអង្គជឿហើយនៅពេលដែលយើងនិយាយថាសិស្សរបស់ព្រះអង្គជឿគេជឿយ៉ាងម៉េចគេជឿថាព្រះយេស៊ូវគឺជាព្រះមេស៊ីព្រះមេស៊ីដែលខ្ញុំនិយាយនៅពេលនេះនៅក្នុងភាសាហេប្រឺបកមកថាគឺជាម្នាក់ដែលត្រូវបានទទួលនឹងការចាក់ប្រេងតាំងឲ្យមកដើម្បីនឹងដឹកនាំប្រជាជនអ៊ីស្រាអែលហើយមេស៊ីនៅពេលដែលយើងបកទៅជាភាសាក្រិកហៅថាព្រះគ្រីស្ទនិយាយឲ្យស្នុកស្ដាប់គឺដើម្បីឲ្យពួកសិស្សរបស់ព្រះអង្គជឿថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទយើងអត់
ចាំបាច់ចំណាយពេលដើម្បីនឹងសិក្សាវែងឆ្ងាយត្រង់ចំណុចនេះទេខ្ញុំចង់ចំណាយពេលដើម្បីនឹងជាលើកយកតែមួយចំណុចឬពីរចំណុចដើម្បីឲ្យយើងទាំងអស់គ្នាអាចរៀនបាននៅវេលាថ្ងៃអាទិត្យនេះនៅពេលនេះអស់លោកអ្នកបងប្អូននិយាយអំពីពិធីមង្គលការគឺសំដៅទៅលើពិធីដែលរីករាយមិនចឹងគឺសំដៅទៅលើពិធីដែលរីករាយការជួបជុំគ្នាសប្បាយអើងកងអត់បារម្ភណាអស់ហើយនៅរាល់ទាំងបន្ទុកទាំងឡាយនៅពេលដែលពិធីមង្គលការមកគឺសំដៅទៅលើការសប្បាយក៏គ្មានពិធីកាន់ទុកអីនៅក្នុងពិធីមង្គលការនោះដែរហើយយើងក៏ដឹងទៀតថានៅក្នុងពិធីមង្គលការនីមួយនីមួយគឺតែតែមានអវ័យមួយយ៉ាងដើម្បីនឹងកំដរភ្ញៀវណាហើយជាទូទៅនៅក្នុងប្រទេសអ៊ីស្រាអែលគឺគេមានស្រាទំពាំងមួយជូរដើម្បីនឹងទទួលទានដើម្បីនឹងកំដរភ្ញៀវខ្ញុំគិតថារឿងនេះអត់ខុសអីជាមួយនឹងនៅស្រុកខ្មែរយ៉ាងទេព្រះយេស៊ូវបានលើករូបភាពនេះដើម្បីឲ្យប្រជាជនអ៊ីស្រាអែលបានស្គាល់ថាព្រះអង្គជានរណាហើយពួកគេកំពុងតែស្ថិតនៅក្នុងកលតិសាណានៅពេលដែលបាត់កម្ពីបាននិយាយអំពីស្រាទំពាំងបាយជូរមិនមែនគ្រាន់តែសំដៅទៅលើការដែលស្វាងអួបនូនោះទេតែនៅពេលដែលព្រះបន្ទូលរបស់ព្រះអង្គនិយាយអំពីស្រាទំពាំងបាយជូរគឺសំដៅទៅលើព្រះពរដែលមកពីព្រះជាម្ចាស់គឺជាភោគផលព្រោះស្រាទំពាំងបាយជូរគេធ្វើពីទំពាំងបាយជូរហើយបើសិនណាជាគ្មានទំពាំងបាយជូរទេគេអាចធ្វើស្រាទំពាំងបាយជូរយ៉ាងដូចម្តេចកើតបានជានៅពេលដែលបាត់កម្ពីនិយាយថាស្រាទំពាំងបាយជូរដែលមានសម្រាប់ប្រជាជនអ៊ីស្រាអែលគឺសំដៅទៅលើព្រះពរមានចែងនៅក្នុងព្រះគម្ពីរលោកុត្តមចម្ពោះទី27ខទី28នៅក្នុងព្រះគម្ពីរចោទយកថាចម្ពោះទី10ចម្ពោះទី7ខទី13ណានៅក្នុងព្រះគម្ពីរអេម៉ូសចម្ពោះទី9ខទី14ទាំងអស់នោះនិយាយអំពីប្រពោរបស់ព្រះជាម្ចាស់ដែលមានសម្រាប់ជនជាតិអ៊ីស្រាអែលហើយប្រពោនោះគឺជាសារទំពាំងនៃបាយជូរដ៏ហូរហៀរដែលពួកគេនឹងមានសម្រាប់ប្រជាជាតិរបស់ផងគេអញ្ចឹងនេះគឺជាប្រពោរបស់ព្រះជាម្ចាស់បានជានៅពេលដែលយើងនិយាយអំពីពិធីមង្គលការគឺជាពិធីដែលអស្ចារ្យព្រោះយើងរាប់ថាជាប្រពោដែលមកពីព្រះជាម្ចាស់សម្រាប់គ្រីស្ទបរិស័ទក៏ប៉ុន្តែអត្ថបទព្រះគម្ពីរនៅទីនេះបានប្រាប់ថានៅពេលដែលពិធីមង្គលការនោះមិនទាន់ចប់នៅឡើយយើងដឹងហើយថានៅក្នុងសម័យព្រះយេស៊ូវពិធីមង្គលការនៅក្នុងប្រទេសអ៊ីស្រាអែលចំណាយពេលរយៈពេលជិតអស់7ថ្ងៃហើយយើងត្រូវដឹងថាទំនៀមទម្លាប់របស់ផងពួកគេនៅពេលដែលពិធីមង្គលការមកដល់គឺជាទំនួលខុសត្រូវរបស់ខាងកូនកំឡោះហើយកូនខាងកូនស្រីគេមានសិទ្ធិដើម្បីនឹងបញ្ឈប់ផ្ដាច់ពិធីមង្គលការនេះបានបើសិនណាជានៅក្នុងពិធីមង្គលការនេះមានអ្វីមួយយ៉ាងដែលគេមិនសប្បាយចិត្តគេមានសិទ្ធិដើម្បីនឹងផ្ដាច់អូខេត្រឡប់មកវិញនៅពេលដែលពិធីមង្គលការមិនទាន់ចប់ផងអស់ស្រាប់តំពាំងបាយជូរវាជារឿងមួយដែលมันមានជាការងាយស្រួលទេខ្ញុំគិតថាมันមិនមែនជារឿងមួយដែលយើងអាចរត់ទៅទិញភ្លាមភ្លាមដោយស្រាបៀរអេស្អីហានីកែនឬក៏ស្រាបៀរកម្ពុជាឬក៏ស្អីស្អីដែលមាននៅក្នុងស្រុកដែលមាននៅក្នុងស្រុកដូចសុខដូចនេះសុខថ្ងៃយើងនេះទេ
នៅក្នុងសម័យព្រះយេស៊ូវគឺផ្សេងអូខេយើងអត់យល់អំពីបរិបទរបស់ព្រះគេច្បាស់តែយើងដឹងថានៅពេលដែលគេអស់ស្រាតំពាំងបាយជូរពាក់កណ្ដាលផ្លូវគឺជារឿងដែលមិនល្អឡើយព្រះជាជនអ៊ីស្រាអែលកំពុងតែស្វែងនិងទន្ទឹងរកព្រះជាម្ចាស់ដើម្បីនឹងជួយដល់ពួកគេពីព្រោះពួកគេបានធ្លាក់ទៅក្នុងអាណានិគមរបស់ចក្រភពរ៉ូមពួកគេបានក្លាយទៅជាប្រជាជាតិមួយដ៏ទន់ខ្សោយហើយយើងដឹងថាព្រះជាម្ចាស់ទ្រង់តែងតែប្រគល់ជនជាតិអ៊ីស្រាអែលសាសមួយនេះទៅដល់ជនជាតិដតីនិរទេសចេញពីស្រុកណាត្រូវគេបៀតបៀនគ្រប់បែបយ៉ាងដោយសារតែពួកគេជាច្រើននងគេបានបះបោប្រឆាំងជាមួយនឹងព្រះជាម្ចាស់ដោយសារតែអំពើបាបរបស់ពួកគេដែលកើតឡើងជាច្រើននៅក្នុងស្រុករបស់ពួកគេយ៉ាងណាមិញនៅទីនេះព្រះយេស៊ូវចង់មានព្រះបន្ទូលដែលផ្ទាល់ទៅកាន់ជនជាតិអ៊ីស្រាអែលថាព្រះពរដែលមកពីព្រះជាម្ចាស់ដែលមានសម្រាប់ជនជាតិអ៊ីស្រាអែលនឹងត្រូវអស់នៅពេលបន្តិចទៀតហើយដោយជាស្រាទំពាំងបជូរដែលអស់ពាក់កណ្ដាលផ្លូវនៅក្នុងពិធីមង្គលការមួយនឹងចឹងព្រះអង្គប្រាប់ថានៅពេលបន្តិចទៀតខាងមុខព្រះពររបស់ជនជាតិព្រះពរដែលមកពីព្រះជាម្ចាស់សម្រាប់ប្រទេសមួយនេះសម្រាប់ជនជាតិមួយនេះនឹងលែងមានទៀតហើយដោយសារតែអំពើបាបរបស់ផងគេដែលបានប្រឆាំងបះបោរជាមួយនឹងព្រះជាម្ចាស់ហើយជាការពិតយើងឃើញថានៅក្នុងឆ្នាំទី70ឆ្នាំនៃព្រះម្ចាស់ឬក៏70គ្រិស្តសករាជទី70យើងឃើញថាប្រជាជនអ៊ីស្រាអែលត្រូវបាននិរទេសចេញពីប្រទេសទាំងអស់ចក្រភពរ៉ូមបានបំផ្លាញប្រទេសអ៊ីស្រាអែលចោលហើយលែងមានប្រឈ្មោះប្រទេសអ៊ីស្រាអែលនៅក្នុងពិភពលោកទៀតអស់រយៈពេលជាង1000ឆ្នាំជិត2000ឆ្នាំក៏ប៉ុន្តែអ្វីដែលជាដំណឹងល្អនោះគឺថាព្រះយេស៊ូវទ្រង់បានធ្វើទឹកដែលគេយកទៅលាងដៃឲ្យទៅជាស្រាទំពាំងបាយជូរដែលល្អបំផុតណាហើយយកទៅប្រគល់ឲ្យអ្នកដើមការនេះឃើញព្រះយេស៊ូវអាចធ្វើការនេះសម្រាប់ពួកគេព្រះអង្គចង់មានព្រះបន្ទូលថាបើទោះបីជាជនជាតិអ៊ីស្រាអែលត្រូវព្រះជាម្ចាស់ទ្រង់បណ្ដេញពួកគេចេញពីស្រុកហើយក្លាយទៅជាជនជាតិដែលអត់ប្រយោជន៍យ៉ាងណាក៏ដោយតែព្រះជាម្ចាស់ទ្រង់នឹងហៅពួកគេមកវិញហើយព្រះអង្គនឹងធ្វើឲ្យពួកគេទាំងអស់គ្នាក្លាយទៅជាមនុស្សដែលមានតម្លៃក្លាយជាជនជាតិមួយដែលមិនចេះបាត់បង់ឡើយនេះឃើញព្រះបន្ទូលសន្យារបស់ព្រះអង្គព្រះអង្គសន្យាហើយការទាំងអស់នោះបានសម្រេចមែនយើងឃើញថាអ្វីដែលព្រះអង្គមានព្រះបន្ទូលសន្យាដូច្នេះនៅពេលនេះអ៊ីស្រាអែលអាចត្រឡប់ចូលស្រុកវិញបានហើយពួកគេទាំងអស់គ្នាក៏កើតជាប្រទេសមួយមិនមែនទើបតែលើកទី1ដែលពួកគេបានដកពិសោធន៍នៅការនេះទេគេដកពិសោធន៍រួចមកហើយណាលើកទី1ដែលធំជាងធំនោះគឺ70ឆ្នាំដែលព្រះជាម្ចាស់ទ្រង់បាននិរទេសពួកគេចេញពីប្រទេសទៅកាន់ចក្រភពបាប៊ីឡូនគឺអ៊ីរ៉ាក់ហើយបន្តពី70ឆ្នាំមកព្រះអង្គហៅពួកគេឲ្យត្រឡប់មកវិញព្រះអង្គហៅគឺព្រះអង្គហៅព្រះអង្គមានព្រះបន្ទូលគឺព្រះអង្គទ្រង់ធ្វើបញ្ជាក់ប្រាប់ថាគ្រប់ទាំងអស់គឺស្ថិតនៅក្រោមអំណាចគ្រប់គ្រងរបស់ព្រះជាម្ចាស់ដូចជាអ្វីដែលព្រះយេស៊ូវមានព្រះបន្ទូលនៅទីនេះហើយអ៊ីស្រាអែលត្រូវឆ្លងកាត់យ៉ាងដូច្នោះមែនព្រះជាម្ចាស់ទ្រង់សម្រេចយ៉ាងដូច្នោះនោះមែនអស់លោកអ្នកបងប្អូនជីវិតរបស់ផងយើងសពថ្ងៃក៏យ៉ាងដូច្នោះនោះដែរគ្រប់គ្នាណែកំពុងតែអត់សុបាយកំពុងតែហឹកហាក់កំពុងតែរីករាយកំពុងតែភ្លើភ្លើនគ្រប់បែបគ្រប់យ៉ាងបើអត់គិតអំពីអ្វីដែលនឹងត្រូវអ្នកខ្លះក៏គិតអ្នកខ្លះក៏មិនបានគិតអ្នកខ្លះគិតដែរក៏ប៉ុន្តែមិនដឹងថាគិតរបៀបម៉េចអូខេអ្វីដែលនឹងត្រូវមកដល់អត់ខ្វល់អំពីនគរព្រះសោះឡើយអត់ខ្វល់អំពីស្បែកសុចរិតរបស់ព្រះជាម្ចាស់ឡើយ
ក៏ប៉ុន្តែពេលមួយយើងគ្រប់គ្នានឹងទៅឆ្លងកាត់នូវបញ្ហាយើងគ្រប់គ្នានឹងទៅឆ្លងកាត់នូវឧបសគ្គសម្រាប់ជីវិតរបស់ផងយើងក៏ប៉ុន្តែអស់លោកអ្នកបងប្អូនអ្វីដែលជាដំណឹងល្អរបស់ផងយើងគឺត្រង់ថាទោះបីជាអស់លោកអ្នកបងប្អូនជួបស្ថានភាពយ៉ាងណាក៏ដោយទោះបីជាអស់លោកអ្នកបងប្អូនមើលមកខ្លួនឯងដូចជាទឹកសម្រាប់លាងដៃក៏ដោយខ្ញុំជឿជាក់ថាមានមនុស្សជាច្រើនដែលកំពុងតែឮសូរព្រះបន្ទូលរបស់ព្រះអង្គតាមរយៈខ្ញុំដែលលើកមកត្រង់ចំណុចដែលនៅពីនេះមានមនុស្សជាច្រើនដែលកំពុងតែប្រឈមមុខនឹងការបាក់ទឹកចិត្តដែលកំពុងតែប្រឈមមុខជាមួយនឹងការបាត់បង់ហើយដែលកំពុងតែចោទប្រកាន់ខ្លួនដែលគិតថាខ្លួនឯងជាមនុស្សដែលគ្មានតម្លៃហើយបើទោះបីជាអ្នកដតីមិនឲ្យតម្លៃយើងឬក៏ឲ្យតម្លៃយើងស្មើគ្រាន់តែជាសំទឹកសម្រាប់លាងដៃក៏ដោយក៏ប៉ុន្តែបើសិនជាអស់លោកអ្នកបងប្អូនអនុញ្ញាតឲ្យព្រះយេស៊ូវទ្រង់បំផ្លាស់បំប្រែជីវិតរបស់លោកអ្នកបងប្អូននោះអស់លោកអ្នកបងប្អូនមិននៅដូចដើមទេអស់លោកអ្នកបងប្អូននឹងអាចក្លាយទៅជាមនុស្សថ្មីដែលកើតឡើងពីព្រះវិញ្ញាណបរិសុទ្ធដែលកើតឡើងដោយស្នាមប្រហ័សរបស់ព្រះម្ចាស់ព្រះយេស៊ូវហើយសម្រាប់ជាទីតម្កើងស្រីល្អរបស់ព្រះអង្គជាជីវិតថ្មីដែលព្រះជាម្ចាស់ទ្រង់សន្យាហាក់បីដូចជាទឹកដែលបានត្រឡប់ទៅជាស្រាទំពាំងបញ្ជូរដ៏មានតម្លៃទោះបីជាពីមុនយើងអត់តម្លៃយ៉ាងណាក៏ដោយតែយើងនឹងក្លាយទៅជាមនុស្សថ្មីដែលមានតម្លៃដោយសារតែព្រះជាម្ចាស់ទ្រង់គឺជាព្រះដែលបង្កើតអ្នករាល់គ្នាឲ្យក្លាយទៅជាមនុស្សថ្មីមួយទៀតដែលខ្ញុំចង់ជម្រាបជូនដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាជាពិសេសសម្រាប់ជាគ្រីស្ទបរិស័ទយើងនឹងថាព្រះជាម្ចាស់មិនបានយើងមកដើម្បីនឹងជំនុំជម្រះអស់លោកអ្នកបងប្អូនរួមទាំងខ្ញុំតាមរយៈការប្រព្រឹត្តរបស់ផងយើងនេះទេពីព្រោះយើងអត់មានអ្វីណាមួយដើម្បីឲ្យព្រះអង្គទ្រង់សុខាទេនោះឡើយមានន័យថាអ្វីដែលខ្ញុំចង់និយាយនៅទីនេះទាក់ទងជាមួយនឹងការទទួលទានស្រាតែម្ដងអូខេខ្ញុំលើកឧទាហរណ៍មួយប្រសិនបើជាពិធីមង្គលការយើងដាក់នៅក្នុងផ្លាកថាពិធីអរៀបអពីពិពានៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវជាមួយនឹងគ្នាយើងដាក់ស្រានៅលើតុដើម្បីនឹងទទួលភ្ញៀវមានគំនិតពីរកើតឡើងទី1អ្នកខ្លះគិតថាជារឿងដែលមិនល្អទេហើយអ្នកខ្លះគិតថាវាមិនជាបញ្ហានោះឡើយពីនេះគឺជាអ្វីដែលកើតឡើងជាការពិតព្រះយេស៊ូវអត់បានជំនុំជម្រះយើងទេអ្វីដែលជាមេរៀនត្រង់កន្លែងនេះខ្ញុំគ្រាន់តែលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាថាបើព្រះជាម្ចាស់មិនជំនុំជម្រះយើងសូមយើងកុំជំនុំជម្រះបងប្អូនរបស់ផងយើងអ្វីដែលខ្ញុំនិយាយនេះគឺយើងត្រូវឈរនៅលើគោលការណ៍ដំណឹងល្អយើងអត់ឈរនៅលើគោលការណ៍វប្បធម៌យើងអត់ឈរនៅលើគោលការណ៍ទំនៀមទម្លាប់យើងអត់ឈរនៅលើស្ថានភាពនោះទេតែសូមឲ្យយើងទាំងអស់គ្នាយកដំណឹងល្អនៃព្រះម្ចាស់ព្រះយេស៊ូវដើម្បីមកឆ្លុះបញ្ចាំងបងប្អូនរបស់ផងយើងសម្រាប់អស់លោកអ្នកបងប្អូនខ្លះលោកមិនចូលរួមតែម្ដងបើសិនណាជាពិធីមង្គលការគ្រីបរិស័ទឲ្យមានដាក់ស្រាលោកគិតថារឿងដែលមិនល្អហើយលោកក៏មិនចង់ចូលរួមព្រោះលោកមិនឲ្យតម្លៃ
អឺវាជាជំរឿសរបស់លោកអ្នកបងប្អូនក៏ប៉ុន្តែខ្ញុំគ្រាន់តែលើកទឹកចិត្តថាតើព្រះយេស៊ូវមើលមកដូចជាយើងទាំងអស់គ្នាមើលបងប្អូនរបស់ផងយើងដែរឬអត់តើយើងជ្រើសរើសយកការបែកបាក់ឬក៏យើងជ្រើសរើសយកអឺសេចក្តីស្រឡាញ់ដែលមកពីព្រះជាម្ចាស់បទគម្ពីរយូហានខ្សែទី1បានប្រាប់ថាដើម្បីឲ្យគេស្គាល់ថាយើងជាសិស្សរបស់ព្រះអង្គគឺយើងស្រឡាញ់គ្នាមិនមែនយើងបញ្ជាក់ប្រាប់គេថាខ្ញុំបរិសុទ្ធជាងអ្នកនេះខ្ញុំបរិសុទ្ធជាងនោះដើម្បីឲ្យយើងដើម្បីឲ្យគេមើលឃើញថាយើងជាកូនរបស់ព្រះឡើយព្រោះព្រះយេស៊ូវនៅកន្លែងនេះព្រះអង្គទ្រង់បានបង្ហាញថាព្រះអង្គមិនមែនជាព្រះដែលយើងមកផែនដីដើម្បីតាំងខ្លួនធ្វើជាអ្នកដែលបរិសុទ្ធជាអ្នកដែលមើលទៅឃើញថាគួរឲ្យជ្រះថ្លានោះទេព្រះអង្គដូចជាយើងដែរអ្នកបတ်គម្ពីរបានប្រាប់ថាព្រះអង្គដូចជាយើងដែរព្រះអង្គធ្វើការនេះឲ្យយើងទាំងអស់គ្នាបានមើលឃើញដូច្នេះគួរតែយើងបានទាំងពីរគួរតែយើងបានបងប្អូនរបស់ផងយើងហើយយើងបានសេចក្តីស្រឡាញ់របស់ព្រះម្ចាស់ព្រះយេស៊ូវមានសម្រាប់យើងហើយទាំងអស់គ្នាសម្រាប់អស់លោកអ្នកបងប្អូនដែរមានបំណងដើម្បីនឹងចង់ស្វែងយល់អំពីព្រះម្ចាស់ព្រះយេស៊ូវឬក៏នៅពេលនេះមានបំណងដើម្បីនឹងចង់ទទួលព្រះយេស៊ូវដើម្បីមកគង់ក្នុងជីវិតរបស់លោកអ្នកបងប្អូនប្រយោជន៍ដើម្បីឲ្យអស់លោកអ្នកបងប្អូនបានទទួលនូវការអត់ទោសបាបមកពីព្រះជាម្ចាស់អស់លោកអ្នកបងប្អូនអាចទទួលព្រះអង្គឥឡូវនេះបានតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យអស់លោកអ្នកបងប្អូនអាចទទួលព្រះយេស៊ូវមកគង់ក្នុងជីវិតរបស់លោកអ្នកបងប្អូនបានបទគម្ពីរយូហានបានប្រាប់ថាអស់អ្នកដែលទទួលទ្រង់គឺជាអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់នឹងប្រទានអំណាចឲ្យបានត្រឡប់ទៅជាកូនព្រះបានជាដើម្បីទទួលព្រះយេស៊ូវគ្រីស្ទមកគង់នៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនយើងអត់ចាំបាច់ដើម្បីទៅលេងស្គរអរិយដើម្បីឬក៏ទៅធ្វើអីដើម្បីឲ្យព្រះអង្គមកស្ថិតនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនទេតែបទគម្ពីរបានប្រាប់ថាតាមរយៈសេចក្តីជំនឿនោះអស់លោកអ្នកបងប្អូននឹងមានព្រះគ្រីស្ទគង់នៅក្នុងជីវិតដើម្បីបង្ហាញអំពីជំនឿនៅពេលនេះអស់លោកអ្នកបងប្អូនអាចនិយាយទៅកាន់ព្រះជាម្ចាស់បានតែព្រះគម្ពីរនិយាយថាគឺជាការអធិដ្ឋានដូច្នេះខ្ញុំផ្ដល់ឱកាសដល់អស់លោកអ្នកបងប្អូនណាដែលមានបំណងចិត្តដើម្បីនឹងស្វែងដើម្បីនឹងទទួលព្រះម្ចាស់ព្រះយេស៊ូវមកគង់នៅក្នុងជីវិតអស់លោកអាចអធិដ្ឋានតាមខ្ញុំម្ដងមួយឃ្លាម្ដងមួយឃ្លាខ្ញុំនឹងនាំអស់អ្នកដែលមានបំណងដើម្បីនឹងទទួលព្រះយេស៊ូវគ្រីស្ទមកគង់នៅក្នុងជីវិតនៅពេលនេះតែម្ដងសម្រាប់អ្នកដែលមានបំណងចិត្តដើម្បីអ្នកដែលរីករាយអ្នកដែលត្រៀមខ្លួនជាស្រេចដើម្បីទទួលព្រះអង្គមកគង់នៅក្នុងជីវិតអាចអធិដ្ឋានតាមខ្ញុំដោយបិទភ្នែកព្រះជាម្ចាស់អើយខ្ញុំជាមនុស្សបាបខ្ញុំជាសត្រូវរបស់ព្រះអង្គខ្ញុំអរគុណព្រះអង្គដែលទ្រង់ស្រឡាញ់ខ្ញុំហើយបានចាត់ព្រះរាជបុត្រាទ្រង់ព្រះនាមព្រះយេស៊ូវឲ្យមកសគត់នៅលើជើងឆ្កាងជំនួសអំពើបាបខ្ញុំខ្ញុំអធិដ្ឋានយើងព្រះអង្គមកគង់ក្នុងជីវិតខ្ញុំហើយខ្ញុំជឿថាតាមរយៈការសុគតនិងការរស់ឡើងវិញរបស់ព្រះអម្ចាស់ព្រះយេស៊ូវនោះខ្ញុំបានទទួលនូវការអត់ទោសបាបមកពីព្រះសូមទ្រង់គង់លើបល្ល័ង្កចិត្តខ្ញុំសូមទ្រង់កែច្នៃខ្ញុំឲ្យទៅជាមនុស្សថ្មីដែលព្រះអង្គសព្វព្រះហឫទ័យអាមែនប្រសិនបើអស់លោកអ្នកបងប្អូនអាចអធិដ្ឋានតាមរបៀបដែលខ្ញុំអធិដ្ឋានអមិញនោះព្រះយេស៊ូវមានព្រះបន្ទូលថាព្រះអង្គពិតជាគង់នៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនមែនព្រោះបទគម្ពីរវិវរណៈជំពូក3ខ20បានសម្ដែងថា
ត្បិតមើលខ្ញុំឈោះនៅមាត់ទ្វារទាំងកោះបើអ្នកណាលឺសំឡេងខ្ញុំឲ្យបើកទ្វារឲ្យខ្ញុំនឹងចូលទៅឯអ្នកនោះមាត់ទ្វារគឺសំដៅទៅលើមាត់ទ្វារចិត្តដូច្នេះបើយើងបើកទ្វារចិត្តរបស់ផងយើងនោះព្រះគ្រីស្ទពិតជាគង់នៅក្នុងជីវិតរបស់ផងយើងតាមព្រះបន្ទូលសន្យារបស់ព្រះអម្បែនមានរបៀបដែលអស់លោកអ្នកបងប្អូនអាចទទួលបានការរីកចម្រើននៅក្នុងសេចក្តីជំនឿរបស់លោកអ្នកបងប្អូនទី1អស់លោកអ្នកបងប្អូនអាចអញ្ជើញស្វែងរកព្រះវិហារនៅចិត្តផ្ទះរបស់លោកអ្នកបងប្អូនជាកន្លែងនៃគេថ្វាយបង្គំព្រះយេស៊ូវអាចថ្ងៃទឹកឬថ្ងៃផ្សេងទៀតដើម្បីអស់លោកអ្នកបងប្អូនអាចចូលរួមនៅទីនោះទី2ប្រសិនបើអស់លោកអ្នកបងប្អូននៅទីក្រុងភ្នំពេញហើយចង់ណាត់ជួបខ្ញុំដើម្បីនឹងពិភាក្សាដើម្បីនឹងសិក្សាបន្ថែមអំពីព្រះម្ចាស់ព្រះយេស៊ូវឬក៏ចង់ស្វែងយល់តាមរបៀបណាមួយទាក់ទងជាមួយនឹងជំនឿរបស់ព្រះម្ចាស់ព្រះយេស៊ូវអាចទាក់ទងខ្ញុំផ្ទាល់នោះខ្ញុំនឹងអាចអញ្ជើញខ្ញុំនឹងអាចទៅចូលរួមខ្ញុំអាចនឹងទៅជួបដល់អស់លោកអ្នកបងប្អូនដើម្បីនឹងឆ្លើយតបទៅនឹងតាមគ្រប់ទាំងសំណងពររបស់អស់លោកអ្នកបងប្អូនអាស័យដ្ឋានរបស់ខ្ញុំអស់លោកអ្នកបងប្អូននឹងឃើញនៅលើអេក្រង់ដែលខ្ញុំនឹងដាក់សូមព្រះជាម្ចាស់ទ្រង់ប្រទានពរ